ដើមហើយកូនដើមអរបានមកទីអរតាំងជាប់កូនឯងកូនឯងចាតាំងជាប់កូនតាំងជាប់យ៉ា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 បលៃដៃយ៉ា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 អូនឯងចាយ៉ាតាំងជាប់អាតាំងជាប់កូនតាំងជាប់តាំងជាប់កូនឡើងជើហាយ៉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 ាអាឡាងអូនឡាញ1 2 3យេប៉ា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 ប៉
បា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 យកអីនោះបាក់តាក់អីយកទៅលេអាអីនោះទេដែរតោឈើទេដែរតោទេដែរឡាយ៉ាតោទេដែរមិនឆ្កាំមិនឆ្កាំទៅតាយ៉ាដៃដោដៃដៃដោដៃដៃដោលេដៃដោលេយ៉ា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 ចាំមកគេយ៉ាមិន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 ដៃឆើមិនកឹងអត់បានអាដាក់អាដាក់តោទៅដៃមួយមួយដៃឆើមិនកូនដៃឆើមិនដៃឆើកូនដៃឆើមិនយ៉ាយ៉ាយ៉ាជាយកោងឆើខ្លួនឯងបានហើយ8ខែ16ថ្ងៃតោងឆើខ្លួនឯងបានហើយប៉ណ្ណាព្រោះតែមើលនិចកម្មមើលទៅទោះនេះតោងឆើអូនប៉ណ្ណាឯងអូនណាចេះឆើមើលក៏តើអូនណាហេអូនមើលអីនងតើមើលអីកូនតើអត់យំទេឈើខ្លួនឯងដូចលណៃអត់យំទេ1 2 3តើតាក់ឌីងឌីងតាក់ឌីងឌីងឌីងតាក់ឌីងឌីងតាក់ឌីងឌីងតាក់ឌីងឌីងញ៉ាំដែរកូនញ៉ាំដែរញ៉ាំដែរហើយប៉ាប៉ាអូនញ៉ាំខ្វាត់យ៉ាងញ៉ាំដែរញ៉ាំដែរកូនញ៉ាំអត់អឺ